ការប្រកួតកីឡាសិស្សបឋមសិក្សាជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំ2025សម្រាប់ប្រភេទកីឡាតៃក្វាន់ដូ ITF ដែលបានដំណើរការប្រកួតប្រជែងអស់រយៈពេលជាច្រើនថ្ងៃបានស្វែងរកឃើញជើងខ្លាំងទាំង6វិញ្ញាសាខណៈជើងខ្លាំងវ័យក្មេងទាំងនោះក៏ត្រូវបានផ្ដល់ឱកាសឲ្យចូលរួមក្នុងព្រឹត្តិការណ៍ការប្រកួតកីឡាតៃក្វាន់ដូ ITF ជ្រើសរើសជើងឯកអាស៊ីអាគ្នេយ៍ដែលកម្ពុជាទទួលធ្វើម្ចាស់ផ្ទះនាអំឡុងខែមិថុនាឆ្នាំ2025ឯកឧត្តមកែវរ៉េមីទេសរដ្ឋមន្ត្រីនិងជាប្រធានសហព័ន្ធកីឡាតៃក្វាន់ដូ ITF កម្ពុជាបានថ្លែងរំលែកថាកម្ពុជាជាប្រទេសមុនដំបូងគេដែលរៀបចំការប្រកួតកីឡាតៃក្វាន់ដូជ្រើសរើសជើងឯកអាស៊ីអាគ្នេយ៍ដែលមានប្រភេទអាយុចាប់ពី10ឆ្នាំឡើងទៅការផ្ដល់ឱកាសដល់កីឡាករវ័យក្មេងទាំងអស់នេះជាការដកខាត់អភិវឌ្ឍសមត្ថភាពពង្រឹងបទពិសោធន៍បច្ចេកទេសពិសេសជំរុញដល់ភាពក្លាហាននិងបណ្ដុះឲ្យមានយុវជនបន្តវេនមេដាយមាសសម្រាប់ពេលខាងមុខដើម្បីកម្ពុជាគណៈចក្ខុវិស័យតៃក្វាន់ដូ ITF កម្ពុជាគឺត្រូវតែមានជើងខ្លាំងវ័យក្មេងបន្តវេនមេដាយមាសកម្រិតអន្តរជាតិបន្តពីរៀមច្បងដែលមានស្នាដៃជួនជាតិដូចជាកីឡាករឆ្នើមប៉ាល់ជីវ័នជាដើមសមញ្ញថាមន្ទីរអប់រំយុវជននិងកីឡាខេត្តស្ទឹងត្រែងដណ្ដើមបានមេដាយចំនួន3គ្រឿងមេដាយមាស2គ្រឿងនិងមេដាយប្រាក់1គ្រឿងរាជធានីភ្នំពេញដណ្ដើមបានមេដាយមាស2គ្រឿងខេត្តត្បូងឃ្មុំដណ្ដើមបានមេដាយចំនួន3គ្រឿងមេដាយមាស1គ្រឿងនិងមេដាយប្រាក់2គ្រឿងខេត្តរតនគិរីដណ្ដើមបានមេដាយសរុប4គ្រឿងមេដាយមាស1គ្រឿងមេដាយប្រាក់1គ្រឿងនិងមេដាយសំរិទ្ធ2គ្រឿងយោងតាមការបញ្ជាក់ពីលោកហ៊ីងសូធីយ៉ាអគ្គលេខាធិការសហព័ន្ធកីឡាតៃក្វាន់ដូ ITF កម្ពុជាបានឲ្យដឹងថាប្រភេទកីឡាតៃក្វាន់ដូ ITF មានចំនួន8រាជធានីខេត្តចូលរួមមានខេត្តកំពង់ស្ពឺខេត្តបៃលិនបន្ទាយមានជ័យស្ទឹងត្រែងកណ្ដាលត្បូងឃ្មុំរតនគិរីនិងរាជធានីភ្នំពេញនិងមានអត្តពលិកសរុប45នាក់ក្នុងនោះកុមារា21នាក់និងកុមារី24នាក់ការប្រកួតមាន6វិញ្ញាសាដូចជាវិញ្ញាសាមេគុណឯកតជនកុមារាអាយុចាប់ពី6ឆ្នាំដល់9ឆ្នាំវិញ្ញាសាមេគុណឯកតជនកុមារីចាប់ពី6ឆ្នាំដល់9ឆ្នាំវិញ្ញាសាមេគុណឯកតជនកុមារាចាប់ពី10ឆ្នាំដល់12ឆ្នាំវិញ្ញាសាមេគុណឯកតជនកុមារីចាប់ពី10ឆ្នាំដល់12ឆ្នាំវិញ្ញាសាមេគុណក្រុមកុមារាចាប់ពី6ឆ្នាំដល់12ឆ្នាំវិញ្ញាសាមេគុណក្រុមកុមារីចាប់ពី6ឆ្នាំដល់12ឆ្នាំ